ត្រូវប្រយ័ត្នគំនិតខ្លួនឯងឲ្យមែនទែនប្រៀបដូចកំបិតអញ្ចឹងឯងប្រើឲ្យបាននៅប្រយោជន៍ឬប្រើឥតប្រយោជន៍ទាំងអាចសម្រាប់អ្នកដតីសម្រាប់ខ្លួនឯងក៏បានដែរត្រូវនៅក្នុងការសិក្សាបដិបត្តិតាមព្រះធម៌ឲ្យបានរហូតដើម្បីគំនិតយល់ត្រូវបានល្អមានទិដ្ឋិសម្បទាជាពពពនិមិត្តនៃអរិយមគ្គមិនមានអ្នកណារែកយកផលសម្រេចនៃការងារមកចែកឲ្យឬលក់ឲ្យយើងនោះឡើយទើបនៅក្នុងពោធិបក្ខយធម៌មានវិរិយៈ9មិនមានអ្នកណាស្លាប់ព្រោះព្យាយាមឡើយមានតែស្លាប់ពេលព្យាយាមព្រោះបច្ច័យផ្សេងៗចំណែកវិរិយៈល្អដោយប្រប្រីនាំឲ្យផុតភ័យផុតស្លាប់ទីតើមិនមានអ្នកណាបានឈ្នះដោយមិនបាច់ប្រឹងប្រែងនោះឡើយព្រះអង្គទ្រង់សម្ដែងឲ្យឃើញទោសនៃសេចក្តីខ្ជិលនិងឲ្យឃើញការប្រារព្ធព្យាយាមថាជាការខ្សាមខ្សានជើងឈរដៃសំពះភ្នែកមើលត្រជាស្ដាប់មនុស្សចាស់យើងរៀបរយផ្លូវកាយមែនប៉ុន្តែមានរឿងឲ្យកើតទុកទោមនុស្សផ្លូវចិត្តព្រោះហេតុតែមានសេចក្តីប្រកាន់ពេកមិនលេងមិនដាក់ចុះមិនបន្ទោបងនឹងឯងសិលមិនល្អក្រគុណធម៌ចិត្តមិនស្ងប់ចិត្តនៅជាប់មិនប្រសពសច្ចៈឡើយសិលបរិសុទ្ធដុតបាបធម៌ចិត្តល្អហើយទុកស្រាក់ស្បើយបានឃើញត្រើយជួបទីពឹងឃើញទឹកថ្លាគុំស្មានថាមិនមានពឹសមើលឃើញមនុស្សស្អាតសស្គោះស្រស់សង្ហាទោះបីមិត្តមនុស្សស្នើស្និទ្ធចិត្តកាយាពឹសកាមាអាចប្រហាលោកាខ្សៃអបសន្តោសុខังសេតិអ្នកដែលមានចិត្តស្ងប់រមែងរស់នៅជាសុខអ្នកឈ្នះប្រទេសពាវេរីអ្នកចាញ់ក្រុមគ្រាដេកជាទុកលះជ័យអស់ចាញ់មិនជេងមុខជាអ្នកបានសុខសន្តិភាពជីវិតជាទុក្ខប៉ុន្តែបញ្ញាឃើញទុក្ខគឺជាសុខបើយើងទន់ខ្សោយខ្សត់បញ្ញាបញ្ហាជីវិតពិតធ្ងន់ក្រៃដូច្នេះបញ្ហាយ៉ាងណាក្តីយើងត្រូវឆ្លៀសវ័យក្នុងព្រះធម៌យើងក៏បីធ្វើនៅសេចក្តីគោរពរាប់អានបូជាចំពោះព្រះធម៌ត្រូវស្ដាប់តាមព្រះធម៌ត្រូវជាអ្នកដែលព្រះធម៌ប្រដៅបានដោយងាយត្រូវនឹករំពឹងមើលខ្លួនឯងតើយើងជាអ្នកដែលប្រធូរលំបាកប្រដៅយ៉ាងណាខ្លះទៅគួរពិចារណាសប្តាហ៍ថ្ងៃនេះតើយើងបំរើព្រះរតនត្រ័យឬបំរើមីគួរសង្វេគទេមិនគិតប្រជែងថាឲ្យខ្លួនឯងពូកែជាងអ្នកដទៃឬសំបីត្រឹមស្មើក៏មិនគិតប្រៀបធៀបគ្នាដែរព្រោះយើងសន្សំអ្វីៗអំពីអតីតជាតិមកមិនដូចគ្នាទេឲ្យបានត្រឹមទៅថែរក្សាខ្លួនឲ្យបានល្អដោយការមិនទៅបៀតបៀនអ្នកដទៃឲ្យក្តៅក្រហាយប៉ុណ្ណឹងគឺល្មមហើយនេះគឺជាឆន្ទៈក្នុងការងារគូស្នេហ៍អមតៈគូស្នេហ៍ព្រោះតែប្រាក់ខែពេជ្រមាសអស់ប្រាក់លេងលះអស់មាសឈប់ស្និតទោះបីស្នេហាព្រោះថាមានចិត្តក៏គង់វិបរិតត្បិតចិត្តព្រួលប្រែមានតែស្នេហ៍បុណ្យប្រគុណត្រៃរតគូបុណ្យមិនប្រត់មិនក្បត់គូស្នេហ៍តាមស្មោះគ្រប់ជាតិមិនឃ្លាតកិច្ចកាយនេះទើបគូស្នេហ៍អមតៈមិនពិត